បាទសូមជម្រាបសួរបងប្អូននៅក្នុងវីដេអូនេះបាទខ្ញុំសូមបង្ហាញរបៀបដំឡើង Windows 12 Lite អញ្ចឹងយើងដឹងហើយ Windows ឥឡូវគឺមាន Windows 10 11ឥឡូវ update ដល់12ណាគឺក្នុងលក្ខណៈជាសាកល្បងបាទ12 Lite អញ្ចឹងបងប្អូនចង់ដំឡើងបងប្អូនទាញយក file ពី Google ពី website Microsoft ទៅណាហើយ download ហើយយកដំឡើងតាមដោយវីដេអូខ្ញុំបានបង្ហាញអញ្ចឹងណាបាទអញ្ចឹងការ set up Windows 12បាទអត់មានអីពិបាកទេបាទហើយបាទយើងដំឡើងដោយតែ Windows 10 11អញ្ចឹងបាទហើយ filter វាបាទវាមានលក្ខណៈប្លែកបាទក្រោយពីពេលខ្ញុំដំឡើងចប់បងប្អូនឃើញហើយគឺវាtaskbar វានៅលើវិញបាទខុសប្លែកពី Windows 10 11 taskbar នៅក្រោមណាបាទអញ្ចឹងយើងយកនិចតាមហ្នឹងមកបាទបងប្អូនឃើញហើយបាទអញ្ចឹងសូមបងប្អូនទស្សនាវីដេអូនឹងរហូតដល់ចប់ទៅបងប្អូននឹងចេះដំឡើងហើយបាទហើយខ្ញុំក៏មានលក់កម្មវិធីកុំព្យូទ័រមាន license ត្រឹមត្រូវណាបាទមាន Office មាន Windows បាទ Series Key ត្រឹមត្រូវហើយ Netflix VPN គ្រប់ប្រភេទបាទ Netflix អីហ្នឹងមួយទៀតគឺ IDM បាទប្រើបានរហូតណា Internet Download Manager ហើយបងប្អូនត្រូវការកម្មវិធីអីអាចតាក់ទងខ្ញុំបានបាទលក់ជូនបងប្អូនតម្លៃទូថ្លៃបាទធានាជូនបាទអញ្ចឹងអរគុណហើយបងប្អូនទស្សនាពីដើមដល់ចប់ទៅហើយបងប្អូនថ្មីសូមជួយចុច like និង subscribe ផងនិង share វីដេអូនេះដល់បងប្អូនយើងផ្សេងទៀតឲ្យបានដឹងផងផ្នែកចំណេះដឹងបច្ចេកវិទ្យាព្រោះសម័យនេះគឺសំខាន់ណាស់បាទយើងអត់ចេះបច្ចេកវិទ្យាទេយើងធ្វើការអត់ទាន់គេទេបាទអញ្ចឹងអរគុណហើយសូមជម្រាបលាជូនពរឆ្នាំថ្មីឆ្នាំ2025ខាងមុខនេះបាទសូមឲ្យមានសុខភាពល្អនិងធ្វើកិច្ចការអីបានសម្រាប់ជោគជ័យបាទបន្តទៀតបាទសូមអរគុណ